ំបាយទៅហ្នឹងណាខ្ញុំមិនចង់ញ៉ាំទេញ៉ាំទៅខ្ញុំត្រូវតែធ្វើអ្វីម្យ៉ាងដើម្បីជីវិតរបស់ខ្ញុំជីវភាពខ្ញុំកាន់តែយ៉ាប់មែនទែនហើយតើអញចង់ទៅធ្វើការនៅក្រៅប្រទេសទីដូចជានៅទីក្រុងកាឡាឡាំពួរពីពិតជាលំបាកណាស់លោកវងរាល់ថ្ងៃគឺបែបនឹងអាណិតហានានណាមិនក៏មិនរកអ្នកនៅជាមួយម្នាក់ទៅមិនពិបាករកទេពូជាងគិតថាចង់រកដែរនឹងណាខ្ញុំឲ្យលេខទូរស័ព្ទក្រុមហ៊ុនល្អមួយប៉ុន្តែអ្នកត្រូវតែប្រយ័ត្នហេតុអីមានករណីច្រើនណាស់ចាប់ជីវិតកូនក្មេងអាចបាត់របស់របរអាចបាត់លុយចាស់អរគុណហើយណាមើលជួយសម្អាតឲ្យបានស្អាតផងត្រូវហើយធ្វើអញ្ចឹងហើយកូនជួយមើលយាយជំនួសម៉ាក់ផងណាម៉ាក់ធ្វើគ្រប់យ៉ាងនេះគឺដើម្បីកូនកូនអត់ចង់ឲ្យម៉ាក់ទេទេតែម៉ាក់ត្រូវតែទៅណាកូនម៉ាក់ឈប់ស្រឡាញ់កូនទៀតហើយបងគិតថាមិនអីទេមែនទេគិតថាវាមានសវត្ថភាពដែរអត់នឹងច្បាស់ហើយបងគិតថាមិនអីទេពួកយើងគ្មានជម្រើសទេអរុនសុស្ដីលោកអរុនសុស្ដីម៉ាក់ហើយនឹងប៉ាត្រូវទៅធ្វើការហើយណាមិនក៏កូនមិនអាចទៅជាមួយប៉ាម៉ាក់បានកូនត្រូវជិះឡានក្រុងទៅរៀនណាសប្បាយណាស់ណាម៉ាក់ទៅហើយប៉ាទៅហើយណាថ្ងៃនេះអានីមានខលមកទេអត់មានទេស្អែកចាំយើងមកម្ដងទៀតណាខ្ញុំចង់ឲ្យអញបញ្ចុកបាយនាងនៅក្នុងបន្ទប់បាយនៅលើតុចាស់អ្នកស្រីមិនមែនមកបញ្ចុកបាយនៅក្នុងបន្ទប់ទទួលភ្ញៀវដែលជាកន្លែងមើលទូរទស្សន៍ទេកុំដោះសារខ្ញុំមិនចង់ឃើញអញបញ្ចុកបាយនាងនៅទីនេះទៀតទេចាស់អ្នកស្រីហើយនេះស្អីគេមិនបានជារបស់របរនៅរាយប៉ាយពេញទីនេះមុននេះមិនបានជារបស់របរក្មេងលេងទាំងនេះនៅរាយប៉ាយពេញលើកំរាលឥតចឹងនេះហើយខ្ញុំពិតជាហត់នឹងប្រាប់អញហើយនេះខ្ញុំលួងហានណាឲ្យចូលគេងលឿនបន្តិចខ្ញុំនឹងរៀបចំទុកដាក់ឥឡូវនេះហើយអញ្ចឹងកុំភ្លេចរៀបផងហើយពិតជាហត់មាត់ខ្លាំងណាស់
អានីចាខ្ញុំទៅមើលអីវ៉ាន់នៅហាងខាងនោះមើលហាណាផងណាចាចាំនៅទីនេះហើយចាមានកន្លែងក្មេងលេងនៅទីនោះបន្តិចទៀតខ្ញុំត្រឡប់មកវិញមកបងទៅមើលខាងនោះអើទៅចុះបន្តិចទៀតខ្ញុំត្រឡប់មកវិញណាជាងអង្គុយទីនេះសិនទៅអីចាអានីអានាហានាអឺហានានេះណាមិញនឹងទីនេះតាអ្នកស្រីអញ្ចឹងតានាងតាណាទៅមិនក៏អញធ្វើប្រហែលម្លេះអូខ្ញុំប្រាប់អញឲ្យមើលនាងណានាងគ្រាន់តែប៉ុណ្្នឹងក៏អញធ្វើមិនបានដែរហ៎នេះអញចង់ឲ្យខ្ញុំបញ្ជូនអញត្រឡប់ទៅវិញមែនទេហ៎មកចាំស្អែកចាំយើងមកម្ដងទៀតណាតោះទៅវិញបងមើលកូនតែខ្ញុំឡើងទៅលើហើយអោះហាណាអូនសំឡាញ់ហឹមមិនឃើញហាណាទេហាហាណាហាណាហាណាប៊ីប៊ីកុំជុំអីណាខ្ញុំនឹកកូនប្រុសខ្ញុំណាស់អ្នកស្រីអានីចាំជួបកូនអញទៅណានេះហេឡូហេឡូធ្វើឲ្យផ្ទះអ្នករីករាយបង្ហាញការគោរពការប្រស្រ័យទាក់ទងនិងចងចាំថាមនុស្សគ្រប់គ្នាត្រូវតែទទួលបានថ្ងៃឈប់សម្រាកព័ត៌មានបន្ថែមសូមចូលទៅកាន់គេហទំព័រ iomh.org happy home ការប្រស្រ័យទាក់ទងបង្កើតបរិយាកាសផ្ទះរីករាយមួយ